នៅក្នុងថ្ងៃនេះកម្មវិធីយើងសូមលើកយកប្រធានបទមួយដែលស្ដីអំពីការរៀបអាពាហ៍ពិពាហ៍រវាងស្ត្រីកម្ពុជានិងបុរសបរទេសដែលកម្មវិធីយើងបានអញ្ជើញលោកស្រីលីវិជិតាជំរាបសួរលោកស្រីចា៎លោកស្រីគឺជានាយិកានៃអង្គការជំនួយផ្លូវច្បាប់ដល់កុមារនិងស្ត្រីឬហៅកាត់ថា LSCW ជានាងខ្ញុំសូមជម្រាបដែរថាលោកស្រីលីវិជិតាជាអនុបណ្ឌិតខាងផ្នែកគីមីហើយនឹងមានបរិញ្ញាបត្រខាងផ្នែកច្បាប់ជាងនេះទៅទៀតនោះលោកស្រីគឺជាសាស្ត្រាចារ្យខាងផ្នែកមុខវិជ្ជា Gender បង្រៀននៅសាកលវិទ្យាល័យបញ្ញាសាស្ត្រហើយនៅពេលនេះអ្នកខ្ញុំសូមអញ្ជើញលោកស្រីនិងទូទាំងអ្នកជនតាមដានស្ដាប់នៅការបញ្ចេញមតិរបស់សាធារណជនតាក់ទងទៅនឹងប្រធានបទរបស់យើងសូមអញ្ជើញចា៎បាទបងតើមានដែលធ្លាប់នឹកឃើញថាចង់ឲ្យកូនចៅឬក៏បងប្អូនឬក៏បងផ្ទាល់ចង់ទៅនៅរស់នៅបរទេសទេបងចង់ដែរហ្នឹងអត់អត់នឹកចង់ខ្ញុំបើមានបងមានកូនបងប្អូនយើងដែលត្រូវរៀបការណាបងណាក្នុងចិត្តបងគិតថាតើយើងចង់ឲ្យគាត់រៀបការជាមួយខ្មែរឬក៏ជាមួយបរទេសបាទចិត្តចំពោះចិត្តខ្ញុំវិញខ្ញុំចង់ឲ្យរៀបការជាមួយជនជាតិខ្មែរគ្នាឯងវិញបងមិនចង់ឲ្យរៀបការជាមួយជនបរទេសទេអាហ្នឹងលើសម័យខ្លួនគេបើគេចង់បានដល់មិនទាំងមិនខិតខំគេតែបើបានបរទេសទៅតែល្អហ្មងចាហេតុអីបានល្អបងទេដូចចង់បានហ្មងនឹងហេតុអីបងមានធ្លាប់ឮគេនិយាយថារៀបការคล้ายๆទេដែរដែរឮដែរមានអត់ហ្នឹងខ្ញុំឮបានច្រើនណាបងខ្ញុំឮច្រើនមែនទែនបងអញ្ចឹងហើយបានខ្ញុំជិះវៀងក្នុងការដែលមិនចង់ឲ្យកូនមានប្តីមានប្រពន្ធជាមួយជនបរទេសណាបងណានៅក្នុងការបញ្ចេញមតិអំបញ្ញមិញយើងឃើញថាមានទស្សនៈពីរខុសគ្នាចាប្រជាពលរដ្ឋយើងម្នាក់គាត់ចង់ឲ្យកូនរបស់គាត់រៀបការជាមួយនឹងជនបរទេសទោះបីជាដឹងថាមានការបោកប្រាស់ក៏ដោយហើយម្នាក់ទៀតគាត់គិតថាមិនឲ្យទេការជាមួយខ្មែរគ្នាឯងល្អជាងនៅចិត្តផ្ទះហើយនឹងចិត្តគំនិតតែលោកស្រីយល់ឃើញយ៉ាងណាដែរចំពោះមតិទាំងពីរនេះចាខ្មែរយើងមានពាក្យស្លោកមួយថាជួយចិត្តកុំឲ្យជួយឆ្ងាយណាយើងនេះតែក៏ប៉ុន្តែការរៀបអាពាហ៍ពិពាហ៍នេះលុះត្រាតែមានការដែលថាឲ្យវាមានឡើងទៅលុះត្រាតែមានការស្រឡាញ់ទៅវិញទៅមកមិនផ្ទុយនឹងឆន្ទៈរបស់ខ្លួនទើបអាចអាពាហ៍ពិពាហ៍នឹងកើតឡើងមកបានចាអញ្ចឹងទោះបីបរិសនោះជាខ្មែរក៏ដោយជាបរទេសក៏ដោយបើគ្មានការប្រខិតប្រខំទេខ្ញុំយល់ថាអាពាហ៍ពិពាហ៍នោះនឹងអាចមានសុភមង្គលទៅក្នុងអនាគតចាសុខឡើងអរគុណហើយជាបន្តទៀតនេះសូមជួយលោកស្រីនឹងទូតទេសនិកជនតាមដានទស្សនៈបទយោការរបស់យើងដែលស្ដីអំពីបញ្ហានៃការរៀបអាពាហ៍ពិពាហ៍រវាងស្ត្រីខ្មែរនិងបរិសបរទេសសូមជួយនៅក្នុងទិវាជាតិប្រឆាំងការជួញដូរមនុស្ស12ធ្នូដែលបានរៀបចំឡើងកាលពីថ្ងៃទី9ធ្នូ2010កន្លងទៅនេះលោកជំទាវបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានមានប្រសាសន៍ថាការជួញដូរមនុស្សការរត់ពន្ធមនុស្សសុទ្ធតែមានទំនាក់ទំនងគ្នានិងមានឥទ្ធិពលអវិជ្ជមានយ៉ាងខ្លាំងចំពោះជនរងគ្រោះក្រុមគ្រួសារនិងសង្គមសេដ្ឋកិច្ចជាតិទាំងមូលក្នុងនោះការជួញដូរជាលក្ខណៈឆ្លងដែនច្រើនធ្វើឡើងតាមរូបភាពនៃការរៀបអាពាហ៍ពិពាហ៍คล้ายคล้ายជាមួយនឹងជនបរទេសស្ត្រីដែលងាយរងគ្រោះក្នុងទង្វើនេះភាគច្រើននៅតាមទីជនបទដែលមានជីវភាពមិនសូវសម្បូរធូររៀបការឥឡូវខ្ញុំយើងបានធ្លាក់ចប់ច្រើនពីមុនហ្នឹងនៅមួយចំនួនធំគឺជ្រួលជ្រើមណាស់រឿងគេមករៀបការយកប្តីទៅក្រៅប្រទេសហ្នឹងណាអូបានប្តីមួយមួយហ្នឹងគឺបានប្តីទៅក្រៅប្រទេសជនជាតិក្រៅប៉ុន្តែមួយចំនួនហ្នឹងគឺគេមកការយកយើងទៅបានតែត្រឹមរៀបចំវិធីទៅទីនេះទេជួនកាលទៅដល់តៃវ៉ាន់គេលក់ឲ្យអាតកែណាផ្ទៃទៀតនោះជួនកាលគេលក់យើងឲ្យក្រុងជួយដល់មនុស្សឬមួយក៏ភពប្រសាណាមួយគឺយើងជួយការលវិញជួយចត់របស់ព្រះរាជាណាចក្រកម្ពុជាយើងចំពោះស្ត្រីយើងយើងមានគ្រប់ទាំងអស់ហើយគេមិនដែលមានយកបរិសទៅលក់ទេមិនចឹងអត់មានស្ត្រីណារកស៊ីយកបរិសអស់ទាញបរិសយកទៅលក់ឲ្យគេទេគឺមានតែបរិសទេគឺអស់ទាញស្ត្រីយកទៅលក់អស់អ្នកដទៃហើយការនេះក៏គួយកំអាក់អស់ទៅប្រយ័ត្នប្រយែងឥឡូវខ្ញុំយើងឃើញធ្លាក់ចុះច្រើនណាស់អាការហ្នឹងយើងឃើញអ្នកខ្លះពីមុនណាស់អស់មានជួលអ្នកណាខ្លះការទៅតៃវ៉ាន់ចាទៅតៃវ៉ាន់បន្តទៀតពឹកមកវិញហ្នឹងតម្រង់ទៅមកវិញគឺអ្នកខ្លះក៏ស្លាប់អ្នកជំនាញក៏បានឲ្យដឹងដែរថាឈ្មោះកណ្ដាលឬមេខចលបានស្វែងរកភាពចំណេញពីស្ត្រីរបស់យើងតាមការបញ្ចុះបញ្ចូលឲ្យរៀបការជាមួយជនបរទេសបើទោះជាពួកគេពុំបានស្គាល់គ្នាពីមុនមកនិងមិនមានចិត្តលើគ្នាទៅវិញទៅមកក៏ដោយចំណែកឯការតាក់ទាញដ៏ពិសេសរបស់ពួកគេគឺថវិកាបន្តិចបន្តួចគប់សមនឹងការចង់ទៅរស់នៅឯបរទេសរបស់នារីខ្មែរយើងមួយចំនួនផងដែរគឺគាត់ស្គាល់បរិសនោះទៅតាមរូបថតចាឬទៅតាមប្រព័ន្ធបច្ចេកវិទ្យាដែលជាប្រព័ន្ធផ្សព្វផ្សាយបច្ចេកវិទ្យាមួយដែលឲ្យឃើញរូបភាពនោះស្អាតចាប៉ុន្តែខ្ញុំកាមនុស្សនឹងពិការទៅជាមនុស្សគេមនុស្សថ្លង់គោ
ប៉ុន្តែពេលហ្នឹងគាត់ការរួចហើយគាត់ទៅដល់ហ្នឹងគាត់ថាត្រូវជួបបញ្ហាពេលហ្នឹងធម្មតាគាត់ដឹងមុនទេចាដល់ពេលដឹងមុនគាត់ត្រូវរងយំថាគាត់មិនអាចទ្រាំបានដែរដោយសារគាត់មិនបានដឹងមុនហើយគាត់ក៏មិនស្ម័គ្រចិត្តយកជនពិការចឹងដែរប៉ុន្តែការរូបភាពរូបថតហ្នឹងធ្វើឲ្យគាត់មានការភន់ច្រឡំពួកគេអត់និយាយប្រាប់ត្រង់ដែរក្រុមកិច្ចសហការជាមួយនឹងគណៈកម្មាធិការលើកស្ទួយស្ត្រីក្នុងវិស័យនយោបាយកម្មវិធីសមត្ថៈបានជួបជាមួយកញ្ញាអែមត្រីមុំជាអ្នករងគ្រោះដែលបានចាញ់ការបោកបញ្ឆោតរបស់មេខ្យល់ដែលបានបញ្ចុះបញ្ចូលឲ្យទៅរៀបការជាមួយនឹងបុរសពិការនិងមានសតិមិនល្អម្នាក់ជាជនជាតិកូរ៉េកាលពីឆ្នាំ2002កញ្ញារងគ្រោះបានឲ្យដឹងថាបានឃើញបុរសនោះតាមរូបភាពអ៊ីនធឺណិតហើយការដែលធ្វើឲ្យនាងសម្រេចចិត្តទៅប្រទេសកូរ៉េដើម្បីរៀបការគឺដោយសារតែមានជីវភាពលំបាកនឹងមានការសន្យាពីមេខ្យល់ថានឹងផ្ដល់ប្រាក់មកចិញ្ចឹមគ្រួសារក្នុងមួយខែ300ដុល្លារសម្រាប់រយៈពេល3ឆ្នាំប៉ុន្តែទាំងអស់នោះគ្រាន់តែជាការសន្យាខ្យល់ប៉ុណ្ណោះបានទៅប្រហែលជាប្រមាណ2 3ម៉ោងខ្ញុំឃើញកូនកំឡោះនោះខ្ញុំក៏ទាមកវិញតែគេគំរាមខ្ញុំថាបើសិនខ្ញុំទៅលុះត្រាខ្ញុំសងលុយទៅចិញ្ចឹមថ្លៃសម្បត្តិយន្តហោះអីឲ្យម៉ែឲ្យខ្ញុំនឹងបញ្ជូនមកឲ្យបានគេឲ្យខ្ញុំទៅដំបងគេធ្វើបាបខ្ញុំគេគំរាមខ្ញុំគេវាយខ្ញុំហើយផឹកស៊ីយកប្រឡប់ម៉ោង2ម៉ោង3ខ្ញុំមើលថែគេអីហើយខ្ញុំគ្មានពេលការសម្រាកពូមិនអីទេគេវាយខ្ញុំគេធ្វើបាបខ្ញុំរហូតសំបីតែបងស្រីគេមកក៏គ្មានសួរមូលហេតុអីដែរប្អូនគេខំខ្ញុំនឹងឈាមដៃហើយនឹងខូចដៃគេមកអត់មានសួរអីគេវាយខ្ញុំស្ថិតនៅក្នុងស្ថានភាពដែលគ្មានមុខរបរពិតប្រាកដនៅភូមិកោះខ្ចងស្រុកព្រៃនប់ខេត្តព្រះសីហនុអ្នកស្រីពៅជីម្ដាយរបស់អ្នករងគ្រោះបានឲ្យដឹងថាហេតុដែលអ្នកស្រីចង់ឲ្យកូនរៀបការជាមួយនឹងជនបរទេសដោយសារមានការទុកចិត្តចំពោះការធានាអះអាងរបស់មេខ្ចលដែលត្រូវជាប្អូនធរនិងជាមួយការផ្ដល់ឲ្យនៅថវិកាមួយចំនួនម្យ៉ាងទៀតគូផ្សំនឹងជីវភាពក្រលំបាករួមទាំងខ្វះការយល់ដឹងទៀតផងនោះទើបបណ្ដាលឲ្យកូនស្រីជាទីស្រឡាញ់របស់អ្នកស្រីរស់នៅក្នុងភាពលំបាកអស់រយៈពេលជិត3ឆ្នាំគេយកលុយបន្តិចបន្តួចគេយកមកដើម្បីទិញទឹកចិត្តយើងដើម្បីមើលឃើញកូនយើងដើម្បីចំណោយផលប្រយោជន៍របស់គេដល់អញ្ចឹងយកកូនយើងទៅយើងទុកចិត្តណាយើងឲ្យយកទៅដល់ទីបញ្ចប់ទៅដល់ប្រទេសគេហើយយើងមានអីទៅជួយខ្លួនឯងកើតអត់កើតទេអញ្ចឹងអ្វីហួសពេលអស់ក៏ធ្លាប់ឃើញហើយក៏ធ្លាប់ឮទៀតហើយនៅតែប្រហែលបានគ្រួសារយើងមួយដែលរងគ្រោះដែរសោកស្ដាយដែលថាការយល់ដឹងរបស់យើងនៅទីបចាយើងដូចថាមិនអាចយល់ដឹងច្រើនតែអញ្ចឹងវាអាចឆ្លោះឆ្លោយបានមន្ត្រីជំនាញអង្គការលីកាដូនៅខេត្តព្រះសីហនុបានឲ្យដឹងថាប្រជាពលរដ្ឋនៅចុងកាត់មាត់ញកមានការលំបាកយ៉ាងខ្លាំងខាងផ្នែកផ្លូវច្បាប់ហើយនេះនៅពេលជួបប្រទះបញ្ហាដោយជាគ្រួសាររបស់កញ្ញាត្រីមុំពួកគាត់មិនដឹងថាត្រូវទៅរកស្ថាប័នណាឲ្យជួយដល់ពួកគាត់ទេជាពិសេសពួកគាត់ហាក់ដូចជាមានការខ្មាសអៀនជាមួយអ្នកជិតខាងនៅពេលជួបប្រទះរឿងអាស្រូវនៅក្នុងគ្រួសារហើយអង្គការយើងខ្ញុំបានពិគ្រោះយោបល់តាមផ្លូវច្បាប់ជាពិសេសច្បាប់អាពាហ៍ពិពាហ៍ក្នុងគ្រួសារមាត្រា80ហ្នឹងគឺយើងបានជួយធ្វើលិខិតមួយឲ្យគាត់យកទៅដាក់ពាក្យបណ្ដឹងនៅក្រសួងការបរទេសកម្ពុជាដើម្បីសុំឲ្យក្រសួងការបរទេសអន្តរាគមន៍ទៅស្ថានទូតខ្មែរប្រចាំប្រទេសកូរ៉េជួយធ្វើអន្តរាគមន៍នាំគាត់ត្រឡប់មកស្រុកខ្មែរយើងវិញបាទជាលទ្ធផលល្អគឺកូនស្រីបានត្រឡប់មកស្រុកខ្មែរយើងវិញនៅកំឡុងឆ្នាំ2005ចាប់តាំងពីឆ្នាំ2004មកដល់បច្ចុប្បន្ននេះមានជនជាតិកូរ៉េប្រមាណជា 5,000 នាក់ហើយបានមករៀបអាពាហ៍ពិពាហ៍ត្រឹមត្រូវស្របច្បាប់ជាមួយជនជាតិខ្មែរយើងភាគច្រើនពួកគេបានរស់នៅប្រកបដោយសុភមង្គលនិងមានការធានាត្រឹមត្រូវដោយច្បាប់ផងដែរជាស្ដែងដូចជាគ្រួសាររបស់លោកខឹមខុនមានកូនស្រីបានរៀបការត្រឹមត្រូវតាមច្បាប់ជាមួយបរមកូរ៉េហើយបានទៅរស់នៅទីនោះប្រកបដោយសុភមង្គលដែលទាំងអស់នោះខុសប្លែកពីកញ្ញាស្រីមុំតែចុះពីកប៉ាល់ហោះភ្លាមវាទេមកភ្លាមប្តីគេនឹងទិញទូរស័ព្ទខុចឲ្យភ្លាមទេមកប្រាប់យើងភ្លាមភ្លាមមកកុំឲ្យយើងភ័យបារម្ភអីហើយទៅនឹងវាថាគ្រួសារគេបងប្អូនគេទាំងអស់ម៉ែឪគេទាំងអស់ហ្នឹងក៏គេដឹងឮគេទទួលស្គាល់ទាំងអស់ខ្ញុំត្រេកអរចំពោះវាសនារបស់វាចឹងដែរបាទកាលមុនបងវាភ័យដល់ឥឡូវហ្នឹងនឹកឃើញវាចឹងទៅត្រេកអរវាសនារបស់វាបានជួបល្អទៅអត់អីទេបងមន្ត្រីនៅស្ថានទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េធ្លាប់បានឲ្យដឹងថាមានករណីតិចណាស់ដែលនារីខ្មែរមានការលំបាកហើយបានមកកាន់ស្ថានទូតដើម្បីប្រាប់អំពីដំណោះនៅក្នុងគ្រួសាររបស់ពួកគេមានន័យថាពួកគេហាក់ដូចជាខ្វះទំនាក់ទំនងឬព័ត៌មានផ្សេងៗសម្រាប់ការស្វែងរកអន្តរាគមន៍ជួយដល់ខ្លួន
នៅប្រទេសកូរ៉េមានមជ្ឈមណ្ឌល2សម្រាប់ជួយដល់នារីបរទេសដែលបានរៀបការមករស់នៅប្រទេសនេះនោះគឺមជ្ឈមណ្ឌលគ្រួសារវប្បធម៌ដែលជួយផ្នែកភាសានិងរកការងារធ្វើនិងមជ្ឈមណ្ឌលអន្តរប្រវេសន៍ស្ត្រីដែលបានជួយផ្តល់កន្លែងស្នាក់នៅជាទូទៅគឺបានល្អប្រសើរច្រើនហើយនារីខ្មែរដែលមកនៅកូរ៉េនេះគឺថាបានទទួលការយកចិត្តទុកដាក់ពីរដ្ឋាភិបាលកូរ៉េពីអង្គការ NGO ផ្សេងៗក្នុងការជួយការពារនិងជួយទ្រទ្រង់រហូតដល់ជួយធ្វើម៉េចឲ្យនារីខ្មែរនឹងយល់ដឹងអំពីវប្បធម៌រស់នៅក្នុងសង្គមកូរ៉េបាទហើយមានកិច្ចការឈឺថ្កាត់ឬក៏អីគេដែរគឺថាជួនកាលប្តីធ្វើការបាត់គ្រួសារទៅធ្វើការបាត់ប៉ុន្តែអង្គការ NGO នៅចិត្តនឹងគេជួយប៉ុន្តែទោះជាយ៉ាងណាក៏ដោយទាំងថ្នាក់ដឹកនាំក៏ដូចជាអ្នកជំនាញបានចូលរួមផ្តល់យោបល់ថាចំពោះនារីកម្ពុជាដែលបានសម្រេចចិត្តជ្រើសរើសជនបរទេសធ្វើជាអនាគតស្វាមីចាំបាច់ត្រូវសិក្សាស្គាល់ពីបរិសនោះឲ្យបានច្បាស់លាស់ជាវៀងគ្រាន់តែឃើញតាមរយៈរូបថតឬរូបភាពតាមអ៊ីនធឺណិតនិងជឿតាមការបោកបញ្ឆោតរបស់មេខ្ចប់ជាងនេះទៅទៀតមុនពេលចាក់ចេញទៅប្រទេសគេពលរដ្ឋខ្មែរត្រូវស្វែងរកមធ្យោបាយសម្រាប់តាក់ទងជាមួយនឹងស្ថានទូតកម្ពុជានៅក្នុងប្រទេសដែលត្រូវទៅនៅនិងស្ថាប័នពាក់ព័ន្ធនៅក្នុងប្រទេសកម្ពុជាសម្រាប់ផ្ដល់ព័ត៌មាននៅពេលជួបការលំបាកលោកស្រីតើកន្លងមកនេះនៅក្នុងការរៀបអភិវិភិរវាងស្ត្រីខ្មែរនិងជនបរទេសតើធ្វើទៅតាមរូបភាពបែបណាខ្លះទៅការរៀបអភិវិភិនេះមានច្រើនរូបភាពណាស់ប៉ុន្តែក្នុងករណីនេះខ្ញុំលើក3រូបភាពមកពិភាក្សានៅពេលនេះគឺថារូបភាពទី1គឺយើងនិយាយពីជនជាតិខ្មែរយើងដែលរស់នៅបរទេសដែលគាត់បានសញ្ជាតិគេហើយគាត់សម្រេចចិត្តថានឹងត្រឡប់វិលត្រឡប់មកវិញរៀបអភិភិយជាមួយស្ត្រីខ្មែរដោយការដោយសារគាត់ស្រឡាញ់ប្រជាពលរដ្ឋខ្មែរគាត់ស្រឡាញ់ជនជាតិរបស់គាត់ឬក៏គាត់ស្រឡាញ់ប្រពៃណីរបស់ខ្មែរគាត់ខ្មែរយើងនឹងដែលគាត់នៅជាខ្មែរដដែលគាត់បានរៀបអភិភិយដោយយកទៅប្រទេសគេនឹងហើយជាមួយគ្នានឹងដែរការរៀបអភិភិយរបស់គាត់នឹងគឺបានស្គាល់ស្ត្រីនោះដោយសារមានក្រុមគ្រួសារដែលរស់នៅប្រទេសគេនិងប្រទេសខ្មែរនឹងបានបង្ហាញចាតតងបង្ហាញនោះគឺថាយើងមានបញ្ហាយើងមានបញ្ហាដែរប៉ុន្តែតិចបំផុតចាករណីទី2មានជនជាតិបរទេសដែលគាត់មកធ្វើការនៅប្រទេសខ្មែរចាជួនកាលគាត់មកធ្វើគាត់ស្រឡាញ់អរិយធម៌របស់ខ្មែរស្រឡាញ់វប្បធម៌របស់ខ្មែរស្រឡាញ់ culture របស់ខ្មែរហ្នឹងគាត់សម្រេចចិត្តសុំរៀបអភិវាជាមួយស្ត្រីខ្មែរដែលរស់នៅប្រទេសខ្មែររួចហើយអញ្ចឹងគាត់បានស្គាល់ហើយពីវប្បធម៌របស់ខ្មែរពីស្ត្រីខ្មែរពីអត្តចរិតពីដែលយើងទៅអស់គ្នាទូស្គាល់ជាប្រពៃណីខ្មែរដែលយើងទូស្គាល់អស់គ្នាថាស្ត្រីខ្មែរមានភាពទន់ភ្លន់ចាប៉ុន្តែខ្ញុំចង់ក៏សម្គាល់ធ្ងន់ជាងគេគឺរៀបអភិវភាដោយមានឈ្មោះកម្ដាលចាឬក៏មានក្រុមដែលមិនស្របច្បាប់ក្រុមហ៊ុនដែលមិនស្របច្បាប់ក្នុងករណីនោះគឺមានករណីច្រើនណាស់ដែលបានអស់លោកបានទស្សនាក្នុងបទយកាមិញជាដើមគឺថាមានករណីដែលធ្វើឲ្យមានការភ្លាត់ចាការភ្លាត់ធ្វើឲ្យមានការកេងប្រវ័ញ្ចចាកេងប្រវ័ញ្ចពលកម្មឬក៏កេងប្រវ័ញ្ចផ្លូវភេទចាព្រោះការគល់បំណងនៃការរៀបការនោះយើងមិនទាន់ដឹងច្បាស់តើការរៀបការនោះមានគំណងដើម្បីរៀបចំគ្រួសារជាថ្មីឬក៏គំណងដើម្បីកេងប្រវ័ញ្ចពលកម្មនោះតើតកតងទៅនឹងការរៀបអភិភិយជាមួយនឹងជនបរទេសនេះគឺអាចធ្វើឲ្យមានបញ្ហាចាតើវិជាពលរដ្ឋយើងកន្លងមកមានបានជ្រាបពីបញ្ហានេះដែរទេចាកន្លងផុតមកនេះគឺថាទោះបីរាជរដ្ឋាភិបាលបានគិតគូរហើយក៏បានចោះគេហៅថាអនុក្រឹតការរៀបអភិភិយរវាងវិជាពលរដ្ឋខ្មែរនិងបរទេសចាប៉ុន្តែក្នុងការនោះដែរគឺថាការសបស្ាយមានកម្រិតចាចាំនេះមានកម្រិតជួងកាប្រជាពលរដ្ឋខ្មែរបានយល់ទេថាអរិបអភិវិនត្រូវចោះបញ្ជីឬក៏ធ្វើបែបបត់យ៉ាងម៉េចចាអញ្ចឹងការកង្វះខាតនោះធ្វើឲ្យប្រជាពលរដ្ឋនៅមានការលងឹតលងងហើយទៅដោយមិនបានគិតគូរឲ្យច្បាស់លាស់នៅមិនមានសមត្ថភាពគ្រប់គ្រាន់ចាចារហូតមកដល់ពេលនេះប្រសិនបើមានស្ត្រីខ្មែរយើងណាមួយរូបដែលបានរៀបការជាមួយនឹងបរិបរទេសហើយទទួលរងការបោកប្រាស់ហើយពេលនេះកំពុងតែជាប់ខ្លួននៅទីកន្លែងណាមួយតើយើងអាចមានវិធីជួយពួកគេដែរឬទេជារឿងមួយដែលពិបាកបំផុតចាពិបាកបំផុតដោយសារមូលហេតុអីទីមួយបើសិនជាគាត់បានរៀបអភិភិយហើយដោយគោលបំណងនៃការអភិភិយនោះមិនបានទុកគាត់ជាគ្រួសារឬក៏ទុកជាប្រពន្ធជាភរិយាចាឧត្តមភរិយាទេគាត់បានយកស្ត្រីទៅដល់ប្រទេសមួយប្រទេសមួយហើយហើយក្នុងករណីគឺពិបាកបំផុតដោយសារទីមួយភាសាចាទី2តើស្វែងយល់នឹង
ទីកន្លែងណាដែលអាចជួយយើងបានពូកាលកពេលដែលយើងស្ត្រីនោះបានចាក់ចេញទៅគាត់អត់បានព័ត៌មានជាក់លាក់ទេថាស្ថានទូតខ្មែរយើងមានអត់ចាតើស្ថានទូតខ្មែរយើងអាចជួយបានធំណាពេលគាត់ទៅដល់គាត់អត់បានចោះឈ្មោះបញ្ជីនោះទេចាស្ថានទូតខ្មែរយើងក៏អត់បានដឹងថាគាត់មកដល់ពីកាដែរទី2ទោះបីមានអង្គការក្រៅរដ្ឋាភិបាលឬក៏រដ្ឋាភិបាលផ្ទាល់ដែលមានសេវាខ្លះជួយនោះគាត់មិនដឹងតំណែងតំណងយ៉ាងម៉េចអញ្ចឹងការតែមុនចេញទៅគួរតែមានការផ្ដល់ជាយោបល់ឬក៏បានព័ត៌មានខ្លះតំណែងតំណងទៅលើប្រទេសដែលយើងបានចាក់ចេញទៅចា៎លោកស្រីកន្លងមកនេះមានមតិខ្លះបានលើកឡើងថាការដែលស្ត្រីខ្មែរយើងរៀបការជាមួយនឹងជនបរទេសនោះគឺដោយមើលឃើញថានៅជនបទនោះបរោះមួយចំនួនមិនមានការងារធ្វើហើយគាត់គិតតែពីផឹកស៊ីស្រវឹងជាការសេពគ្រឿងញៀនជាដើមដែលធ្វើឲ្យខាងស្រីនោះបាត់បង់ទំនុកចិត្តអញ្ចឹងហើយក៏ទៅរៀបការជាមួយនឹងជនបរទេសតើលោកស្រីយល់ឃើញយ៉ាងណាដែរចំពោះមតិនេះខ្ញុំយល់ថាមតិនេះជាបុគ្គលម្នាក់ម្នាក់ដែលគាត់យល់ចាប៉ុន្តែខ្ញុំមានជំនឿជឿជាក់ថាទោះបីជាសាសអីក៏ដោយសម្បុរអីក៏ដោយភាសាអីក៏ដោយណាឬក៏សាសនាអីក៏ដោយគង់មានមនុស្សល្អមនុស្សអាក្រក់ចាចាហើយខ្ញុំជឿជាក់ថាក្នុងនោះគាត់ថាយើងត្រូវតែជឿទៅលើភពព្រេងសំឡាងយើងចាជួនកាលយើងបានបរោះមួយតែគាត់ទទួលខុសត្រូវគេថាប្រទេសខ្មែរយើងនៅតែមានអញ្ចឹងឪពុកម្ដាយខ្ញុំគឺគាត់ការរហូតដល់ចាស់រៀងខ្លួនចាហើយខ្ញុំជឿថាអ្នកបងក៏ដូចគ្នាដែរចាចាសូមអរគុណហើយជាបន្តទៀតសូមជឿលោកស្រីទូទស្សនិកជនតាមដានទស្សនាបទយកាលរបស់យើងជាបន្តទៀតថាដើម្បីឲ្យអភិបាលប្រព្រឹត្តទៅដោយភាពស្មោះត្រង់នោះតើយើងគួរធ្វើយ៉ាងដូចម្តេចខ្លះចាសូមជឿការអនុញ្ញាតឲ្យមានការរៀបអភិបាលរវាងជនបរទេសនិងពលរដ្ឋខ្មែរបានត្រូវរាជរដ្ឋាភិបាលកម្ពុជាធ្វើការផ្អាកជាបណ្ដោះអាសន្នមួយរយៈពេលបន្ទាប់ពីមានភាពមិនប្រក្រតីបានកើតឡើងចំពោះនារីកម្ពុជានារីរងគ្រោះដែលផ្ដើមចេញពីការរៀបការคล้ายๆកើតមានច្រើនជាមួយបរិសុទ្ធជនជាតិតៃវ៉ាន់ដែលក្នុងនោះភាគច្រើនត្រូវបានគេយកទៅជួញដូរបន្តឬបម្រើការនៅក្នុងសេវាកម្មផ្លូវភេទមានករណីអភិបាលខ្លះដែលធ្វើឡើងដោយមិនត្រឹមត្រូវមានន័យថាជាអភិបាលដែលគេឲ្យឈ្មោះថាคล้ายๆឬមួយក៏មានការលាក់បង្កប់នៅគោលគំនិតផ្សេងចានៅក្នុងអភិបាលរាជរដ្ឋាភិបាលកម្ពុជាបានធ្វើការផ្អាកជាបណ្ដោះអាសន្នចានៅក្នុងឆ្នាំ2008ដោយប្រមុខរាជរដ្ឋាភិបាលប្រកាសឲ្យបិទនៅក្រុមហ៊ុនអភិបាលមួយចំនួនដែលធ្វើអាជីវកម្មក្នុងការរៀបអភិបាលការរកគូសកលជាដើមដែលមិនមែនជាប្រពៃណីវប្បធម៌របស់កម្ពុជាហើយស្របពេលទៅនឹងច្បាប់ស្ដីពីការបង្ក្រាបអំពើជួញដូរមនុស្សនឹងការធ្វើអាជីវកម្មផ្លូវភេទនៅកម្ពុជានោះបានអនុម័តដែរដើម្បីឲ្យដំណើរការរៀបអភិបាលរវាងពលរដ្ឋខ្មែរនិងជនបរទេសមានលក្ខណៈល្អប្រសើររាជរដ្ឋាភិបាលកម្ពុជាបានបង្កើតអនុក្រឹត្យមួយលេខ183អនក្របកចុះថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2008ស្ដីអំពីការកំណត់បែបបទនិងនីតិវិធីនៃការរៀបអភិបាលអនុក្រឹត្យនោះក៏បានបញ្យល់ច្បាស់លាស់អំពីនីតិវិធីតាំងពីការស្នើសុំរហូតដល់ការសម្រេចនិងការចុះបញ្ជីរៀបអភិបាលរវាងខ្មែរនិងជនបរទេសផងដែរបន្ទាប់ពីបានបង្កើតអនុក្រឹត្យថ្មីនេះរួចមកការរៀបអភិបាលរវាងពលរដ្ឋខ្មែរនិងបរទេសត្រូវបានអនុញ្ញាតឲ្យបន្តក្នុងនោះមានអង្គការសង្គមស៊ីវិលនិងសមាជិកសភាតំណាងរាស្ត្រខ្លះបានមានមតិទៅលើអនុក្រឹត្យនោះយ៉ាងដូចនេះថាចាប់តាំងពីពេលដែលមានអនុក្រឹត្យថ្មីយ៉ាងមកយើងឃើញថាសភាពការដែលមានជនរងគ្រោះដោយការរៀបអភិបាលជាមួយនឹងជនបរទេសហ្នឹងគឺឃើញថាមានការថយចុះទាបជាងមុនដោយសារថាមុនពេលដែលគាត់សម្រេចចិត្តនឹងរៀបការសម្រេចចិត្តនឹងធ្វើដំណើរទៅរស់នៅគ្រួសារខាងស្វាមីនៅបរទេសហ្នឹងគឺគាត់ត្រូវមានឯកសារច្បាស់លាស់មុននឹងគាត់ចេញដំណើរទៅដូច្នេះมันអាចមានជនណាមួយធ្វើឯកសារដោយខ្លាំងបន្លំទៅបាននេះអញ្ចឹងមានន័យថាមុនពេលដែលគាត់ធ្វើដំណើរទៅឬក៏សម្រេចចិត្តចាក់ចេញទៅគឺគាត់បានគិតគូរច្បាស់លាស់ត្រឹមត្រូវមុននឹងការធ្វើសម្រេចចិត្តក្នុងការរៀបការចា៎ការអនុញ្ញាតឲ្យមានការរៀបការឡើងវិញនេះដោយសារស្ថានភាពពិនិត្យមើលទៅថាអាចការរៀបការនោះមានការតឹងរឹងជាងមុនឬមានការពិនិត្យកដាស្នាមពិតប្រាកដមិនជៀសវាងកុំឲ្យមានការខ្លែងបន្លំបានដោយសារអាជ្ញាធរមូលដ្ឋានក៏ដូចជាជនបរទេសដែលបំរុងនឹងមករៀបការនោះគេមានកដាស្នាមពិតប្រាកដហើយត្រឹមត្រូវទៅតាមបទដ្ឋានរបស់ច្បាប់របស់ប្រទេសគេដែរបាទលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានឲ្យដឹងថាកន្លងមកការរៀបការរវាងពលរដ្ឋខ្មែរនិងជនបរទេសគឺធ្វើឡើងតាមរយៈក្រសួងការបរទេសនិងមានតំណែងដោយផ្ទាល់ទៅមូលដ្ឋានតែម្ដង
ប៉ុន្តែបច្ចុប្បន្នក្រសួងការបរទេសទទួលបន្ទុកការងារពាក់ព័ន្ធតែជាមួយជនបរទេសហើយក្រសួងមហាផ្ទៃទទួលបន្ទុកការងារពាក់ព័ន្ធជាមួយពលរដ្ឋខ្មែរព្រោះថាក្រសួងនេះមានរចនាសម្ព័ន្ធតាំងពីថ្នាក់ជាតិរហូតទៅដល់មូលដ្ឋានដើម្បីបានរៀបអាពាហ៍ពិពាហ៍រវាងពលរដ្ឋខ្មែរនិងជនបរទេសតើតម្រូវឲ្យមានអ្វីខ្លះលិខិតបញ្ជាក់ភាពនៅលីវឬភាពពោះម៉ាយឬមេម៉ាយរបស់គាត់បានន័យថាបើគាត់លីវគឺត្រូវមានការបញ្ជាក់មួយថាគាត់ពិតជានៅលីវហើយបើសិនជាគាត់ពោះម៉ាយឬមេម៉ាយគាត់ត្រូវមានសានក្រមតុលាការឬមួយក៏មានលិខិតបញ្ជាក់មរណភាពចាស់របស់ដៃគូរួចហើយលិខិតបញ្ជាក់សុខភាពចាស់ដែលចេញដោយសមត្ថកិច្ចនៅកម្ពុជាគឺសមត្ថភាពផ្លូវកាយនោះមួយហើយតែមួយទៀតគឺសមត្ថភាពផ្លូវភេទផងដែរចាក្រែងលោក្រន់តែជាការខ្លែងបន្លំហើយមួយទៀតគឺលិខិតកោតទោសចាឬមួយក៏លិខិតបញ្ជាក់ពីទោសទណ្ឌរបស់គាត់ដែលនៅឯប្រទេសគាត់នោះគឺលិខិតដែលបញ្ជាក់ពីមុខរបរពិតប្រាកដរបស់គាត់ដើម្បីធានាថាគាត់គឺជាមនុស្សដែលមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការកសាងគ្រួសារពាក់ព័ន្ធជុំវិញការរៀបអាពាហ៍ពិពាហ៍រវាងពលរដ្ឋខ្មែរនិងជនបរទេសមានអាជ្ញាធរនៅមូលដ្ឋានមួយចំនួនបានត្អូញត្អែអំពីការលំបាករបស់ពួកគាត់ទាក់ទងទៅនឹងចំណេះដឹងផ្នែកផ្លូវច្បាប់ជាពិសេសទាក់ទងទៅនឹងឯកសារផ្សេងៗរបស់ជនបរទេសដែលត្រូវមកបំពេញនៅក្នុងមូលដ្ឋានរបស់ខ្លួនជាពិសេសពួកគាត់ចង់ឲ្យមានការផ្សព្វផ្សាយអំពីច្បាប់ដែលពាក់ព័ន្ធនឹងបញ្ហានេះជូនដល់ប្រជាពលរដ្ឋឲ្យបានយល់ច្បាស់ផងដែរចង់ឲ្យការងារច្បាប់អន្តរប្រវេសក៏ដូចជាច្បាប់ពើហិង្សានិងជួញដូរស្ត្រីហ្នឹងគឺថាសុំឲ្យខាងសមត្ថកិច្ចទៅតាក់ទងទៅលើហ្នឹងគឺថាដើម្បីជួយមកផ្សព្វផ្សាយពីព្រោះថាសុខខ្មែរយើងឥឡូវវាអភិវឌ្ឍច្រើនណាស់អញ្ចឹងបរទេសវាចូលពេញទាំងអស់តែមានការផ្សព្វផ្សាយនឹងចុះមកផ្សព្វផ្សាយហៅគាត់ប្រជុំយើងប្រាប់គាត់ទៅឲ្យគាត់ដឹងឮអីចឹងទៅអានឹងប្រហែលជាអាចកាត់បន្ថយបានខ្លះចំពោះដំណោះស្រាយតាមផ្លូវច្បាប់ពេលមានបញ្ហានៅឯបរទេសសម្រាប់ពលរដ្ឋខ្មែរជាពិសេសគឺនារីដែលបានរៀបការហើយទៅរស់នៅឯប្រទេសក្រៅនោះមានការលើកឡើងថាកម្ពុជាមិនទាន់មានមេធាវីខ្នាតអន្តរជាតិគ្រប់គ្រាន់នៅឡើយទេសម្រាប់ជួយដោះស្រាយនៅលើបញ្ហានេះយើងនៅមានភាពទន់ខ្សោយផ្នែកខាងច្បាប់ច្រើនពាក់ព័ន្ធនឹងការប្តឹងប្តល់ទៅនឹងប្រទេសជនជាតិផ្សេងដែលយើងសង្កេតឃើញថាការប្តឹងប្តល់នេះទាល់តែមានមេធាវីកម្រិតថ្នាក់អន្តរជាតិដែលអាចជជែកពីច្បាប់ប្រទេសយើងផងច្បាប់ប្រទេសគេផងដើម្បីការពារសិទ្ធិជូនគាត់គាត់នៅមានសិទ្ធិដើម្បីប្តឹងទាមទារតវ៉ាទៅរដ្ឋាភិបាលរបស់បរិសជាស្វាមីជាទូទៅគឺយើងច្រើនតែគេដោះស្រាយជារបៀបអង្គការចាអង្គការស្ថាប័នដែលមានទំនាក់ទំនងគ្នាហើយដោយឡែកបណ្ដឹងដែលមកដល់ក្រសួងតែម្ដងហ្នឹងគឺមានតិចតួចចាមានតិចតួចហើយយើងក៏បានធ្វើការទំនាក់ទំនងទៅតាមស្ថានទូតដើម្បីពិនិត្យករណីជាក់ស្ដែងហើយនឹងដោះស្រាយបញ្ហានៅទីនោះក្នុងនាមជាគេហៅថាកិច្ចសហប្រវត្តិការរវាងប្រទេសនិងប្រទេសចា៎មន្ត្រីជាន់ខ្ពស់នៃក្រសួងហាផ្ទៃក៏បានឲ្យដឹងដែរថាកម្ពុជាមិនមានការអនុញ្ញាតឲ្យមានក្រុមហ៊ុនរៀបចំអាពាហ៍ពិពាហ៍រវាងពលរដ្ឋខ្មែរនិងជនបរទេសឬដែលគេហៅថាឈ្មួញកណ្ដាលនោះទេដោយចាត់ទុកថាវាជាទង្វើខុសនឹងប្រពៃណីហើយនឹងច្បាប់របស់ជាតិផងដែរសប្តាហ៍នេះមានសមាគមតែមួយគត់ដែលបានចុះបញ្ជីយ៉ាងត្រឹមត្រូវនៅក្រសួងមហាផ្ទៃមានឈ្មោះថាសមាគមការពារប្រជាជនមានតួនាទីត្រឹមតែជាអ្នកសម្របសម្រួលនិងបំពេញបែបបទឲ្យបានត្រឹមត្រូវទៅតាមនីតិវិធីច្បាប់តែប៉ុណ្ណោះហើយបើសិនជារកឃើញនៅឈ្មោះកណ្ដាលគឺយើងនឹងបង្ក្រាបចាយើងធ្វើការបង្ក្រាបពីព្រោះយើងមិនបានអនុញ្ញាតឲ្យមានឈ្មោះកណ្ដាលគេហៅដឹកញីផ្សីឈ្មោះណាចាពីព្រោះថាយើងចង់ឲ្យពលរដ្ឋខ្មែរនឹងគាត់មានសិទ្ធិគ្រប់គ្រាន់ចានៅក្នុងការសម្រេចចិត្តជាជាងការដែលគ្រាន់តែត្រូវបានគេគូសគងដោយគេហៅថាចៃដន្យចាចំណែកឯមន្ត្រីបម្រើការនៅស្ថានទូតសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាបានឲ្យដឹងថាតាមគោលការណ៍ច្បាប់របស់ប្រទេសនេះពលរដ្ឋបរទេសទាំងឡាយណាដែលបានរៀបអាពាហ៍ពិពាហ៍ជាមួយពលរដ្ឋកូរ៉េអាចមានសិទ្ធិចូលជាសញ្ជាតិកូរ៉េបានលុះត្រាបានទៅរស់នៅក្នុងប្រទេសនេះបានរយៈពេល2ឆ្នាំនិងត្រូវឆ្លងកាត់ការប្រឡងយកសញ្ជាតិកូរ៉េគឺមានជាភាសាកូរ៉េដោយទទួលបានជោគជ័យទៀតផងយើងឃើញហើយតាមរយៈបទយកការបាញ់មិញនេះបានលើកឡើងថាបន្ទាប់ពីមានអភិបាលបោកប្រាស់រាជរដ្ឋាភិបាលក៏បានផ្អាកមួយរយៈហើយបន្ទាប់មកក៏បានចេញអនុក្រឹត្យតេតងទៅនឹងការរៀបអភិបាលជាមួយនឹងជនបរទេសនេះទោះបីជាយ៉ាងណាក៏នៅមានអ្នកជួបនឹងគេបោកប្រាស់ដែរតែហេតុអ្វីទៅបានជានៅមានយ៉ាងដូចនេះលោកស្រីយើងទាំងអស់គ្នាក៏បានដឹងដែរថាបទល្មើស
តែងតែកើតមុនច្បាប់ចាចាអញ្ចឹងបន្តឥឡូវនេះគឺថាយើងឃើញថាមានបទល្មើសច្រើនដែលមានឈ្មោះកម្ដកដាលណាគាត់ទៅលួសលោមគាត់បានសន្យានេះថាអ្វីមួយដែលมันអាចទទួលបានចាហើយនាំស្ត្រីអស់នោះណាទៅរៀបអភិភិយដោយមានការរៀបចំឯកសារឲ្យត្រឹមត្រូវចាឬក៏ឯកសារខ្លាំងខ្លាយចាឬក៏បន្ថែមទៀតគឺថាដោយគាត់មានគំនិតដើម្បីកេងប្រវ័ញ្ចចាកេងប្រវ័ញ្ចជួនកាលគាត់នាំទៅមិនបានទៅដល់លោកផងស្ត្រីនោះបានខាត់បងរួចទៅហើយចាខ្ញុំគាត់ទៅលើកឧទាហរណ៍ខ្លះដែលខ្ញុំបានជួបប្រទះកន្លងផុតមកនេះជាមួយអង្គការខ្ញុំនេះគឺថាភាគច្រើនជួនកាលយកទៅបរិហនគាត់បោមកមើលរួចហើយគាត់រៀបការជាប្រពៃនេះខ្លះរួចហើយគាត់បានសំតនេករួចហើយគាត់ថាអត់ពេញចិត្តទេស្ត្រីនឹងមិនអាចត្រូវជាមួយគាត់ទេអញ្ចឹងគាត់អត់ព្រមយកទៅទេអញ្ចឹងស្ត្រីបាត់បង់បាត់ទៅហើយតែឈ្មោះកដានោះគាត់ថាអូគាត់ខំប្រឹងអស់ហើយតែឥឡូវបានតែ300ជូនប៉ុណ្្នឹងចាចាហើយអញ្ចឹងដោយសារមានការអៀនខ្មាស់មានការមិនយល់ច្បាស់ពីច្បាប់ស្ត្រីអស់នោះមិនហ៊ានបញ្ចេញនឹងឬក៏ប្តឹងទាមទារយុទ្ធធរតាមផ្លូវច្បាប់ចាចាហើយកន្លងមកនេះតែយើងធ្លាប់បានចាប់ជនល្មើសដែលយើងហៅថាឈ្មោះកដានមកដាក់ទោសដែរទៅទៀតហ្នឹងកន្លងមកនេះគឺដោយសារស្ត្រីភាគច្រើនគាត់មកគាត់ក្រុមត្រុំតែពុករុះយបល់គាត់មិនអោយអត្តសញ្ញាណច្បាស់លាស់ចាហើយខ្ញុំបានទៅជ័យជាមួយខាងនគរបាលយើងដែរប៉ុន្តែដោយសារយើងអត់មានអត្តសញ្ញាណច្បាស់លាស់នៃជនល្មើសនោះគឺយើងមានភាពតិចណាស់ដែលបានចាប់គាត់ណាមានកំណត់មានចំនួនតិចណាស់បានចាប់គាត់ចាគឺលើកលែងតែមុនឆ្នាំតាមខ្ញុំចាំ2005នេះមានចាប់ករណីខ្លះចាចាបើតាមយោបល់របស់លោកស្រីអនុក្រឹត្យដែលរៀបរដ្ឋាភិបាលចេញតកតឹងទៅនឹងការរៀបអភិភិយជាមួយនឹងជនបរទេសតើលោកស្រីមើលឃើញថាគ្រប់គ្រាន់អាចការពារស្ត្រីយើងបានដែរឬទេក្នុងករណីនេះគឺថាអនុក្រឹត្យនឹងបានចែងច្បាស់ណានីតិវិធីទាំងអស់ក៏ប៉ុន្តែនឹងមានការកង្វះខាតមួយគឺការអនុវត្តចាដោយសារដូចការផ្សព្វផ្សាយទៅមិនបានគ្រប់គ្រាន់ជប់ជ្រោយហើយមិនបានយល់ច្បាស់ថាតើការរៀបអភិភិយត្រូវធ្វើយ៉ាងម៉េចខ្លះចាតើតឹងទៅនឹងការរៀបអភិភិយជាមួយនឹងជនបរទេសនេះតើលោកស្រីមើលឃើញថាវាអាចទទួលនឹងការរើសអើងឬមួយក៏ប៉ះពាល់ប្រពៃណីខ្មែរផងសង្គមខ្មែរយើងបើសិនជាបរិសុទ្ធនោះគាត់រៀបការហើយគាត់ទទួលស្គាល់នៃប្រពៃណីរបស់ខ្មែរយើងចាហើយស្ត្រីគ្រប់គ្នាទៅវិញទៅមកដែលមានផ្ដល់សុភមង្គលឲ្យក្រុមគ្រួសារនោះគឺជារឿងមួយជោគជ័យបំផុតចាប៉ុន្តែក្នុងករណីខ្លះទៀតដោយសារការយល់របស់យើងថាហេតុអីជួយឆ្ងាយមិនជួយចិត្តចាធ្វើឲ្យមានបញ្ហាបាត់នឹកឃើញថាខ្មាស់ក្រោយនោះជាបញ្ហាមួយដែលយើងមានការផ្នត់កំណត់មួយយល់ថាការរៀបពីទៅប្រទេសក្រៅគឺអាចធ្លាក់ខ្លួនទៅការកេងប្រវ័ញ្ចឬការជួញដូរចាចាជាចុងក្រោយតើលោកស្រីមានអនុសាសន៍អ្វីដល់ស្ត្រីខ្មែរយើងដែលថាត្រៀមខ្លួននឹងរៀបការជាមួយនឹងជនបរទេសដែរឬទេចំពោះនាងខ្ញុំផ្ទាល់ខ្ញុំយល់ថាការរៀបអភិភិយគឺធ្វើឡើងដោយស្ម័គ្រចិត្តចាដោយក្តីស្រឡាញ់ចាអញ្ចឹងសូមបងប្អូនទាំងអស់ណាក្មួយក្មួយទាំងអស់គួរស្វែងយល់ចាស្វែងយល់ពីបរិសុទ្ធនោះស្វែងយល់អំពីវប្បធម៌ណាស្វែងយល់ពីច្បាប់ផងចាចាតើគួរធ្វើយ៉ាងម៉េចដើម្បីឲ្យយើងមានស្របច្បាប់ណាដើម្បីការពារសិទ្ធិរបស់យើងចាហើយបើយើងអត់ស្វែងខំប្រឹងស្វែងយល់ទេគឺយើងមានបញ្ហានឹងមានបញ្ហាខ្លះក្រោយចាតើគាត់អាចទៅស្វែងយល់នៅទីកន្លែងណាចាគាត់អាចតំណាក់តំណងជាមួយមន្ត្រីអត្រានគរឋានដែលជាឃុំសង្កាត់ដែលជាគាត់ដែលជាអ្នកចោះបញ្ជីអភិភិយនោះចាគាត់អាចតាក់ទងទៅអង្គការក្រៅរដ្ឋាភិបាលដែលគាត់ជាអ្នកអង្គការខ្លះដែលគាត់ជាអ្នកច្បាប់គាត់អាចបញ្យល់ឬក៏អាចអញ្ជើញមកផ្ទាល់ទៅក្រសួងមហាផ្ទៃឬក៏ក្រសួងការបរទេសដើម្បីឲ្យគាត់បានមានភាពមួយទៅថាកក់ក្ដៅទទួលបានពេញចេញព័ត៌មានពេញលេញពីរាជរដ្ឋាភិបាលយើងចា៎ចុះប្រសិនបើគាត់រៀបការនៅក្នុងប្រទេសកម្ពុជាហើយហើយគាត់ត្រូវទៅជាមួយនឹងប្តីគាត់ទៅបរទេសតើគាត់គួរតែធ្វើយ៉ាងម៉េចទៀតចា៎ពេលគាត់ទៅដល់នោះគាត់ពេលគាត់ទៅដល់ប្រទេសនោះគាត់គួរតែតាក់ទងទៅស្ថានទូតខ្មែរថាប្រាប់ដំណឹងគាត់ថាគាត់មកដល់ហើយគាត់ឈ្មោះអីលេខលិខិតឆ្លងដែនគាត់លេខប្រមាណដើម្បីឲ្យស្ថានទូតបានចុះបញ្ជីឲ្យដឹងឮថាគាត់នៅកន្លែងណាអីកន្លែងណាក្នុងមានករណីមានបញ្ហាអីគឺស្ថានទូតយើងអាចជួយសង្គ្រោះបានតែលោកស្រីមានអាសយដ្ឋានសម្រាប់តាក់ទងដែរទេអង្គការខ្ញុំមានអាសយដ្ឋាននៅលេខផ្ទះលេខ132 EF ផ្លូវលេខ135សង្កាត់ផ្សារដើមស្កូវចាខណ្ឌចកាមុននេះទូរស័ព្ទអង្គការនេះខ្ញុំគឺ023 220 626ចាដែលអាចតាក់ទងជាមួយក្រុមមេធាវីដែលគាត់អាចពិគ្រោះយោបល់និងផ្ដល់យោបល់ឲ្យបានសុខលែងអរគុណចំពោះការ